OK អំពីតែយើងឆែក passport ហើយហើយយើងចេញដំណើរទៅគេហដ្ឋានរៀងរៀងខ្លួនមើលមានអារម្មណ៍យ៉ាងម៉េចដែរ មានអារម្មណ៍ថាខ្ញុំប្រកាសដេកខ្លាំង អត់មានអារម្មណ៍យ៉ាងម៉េចដែរ មើលតែមុខក៏ដឹងដែរ យើងរយៈពេល24ម៉ោងក្នុងការធ្វើដំណើរ ស្បែកខ្លាំង9ម៉ោងអត់បាត់ដេកទេណាណែ សំខាន់អត់បាយស៊ី ខ្មែរម្នាក់នេះអាចធ្វើបានណាអត់ដេកមួយថ្ងៃ អត់ដេកមួយថ្ងៃទេអត់បាយស៊ីទៀតអូនេះមកអូបាក់ខ្លាំងមក អត់អីសំខាន់ទេសំខាន់អត់បាយស៊ីទេ សំខាន់អើយ បាទដល់ដល់វិញ មិញហូបមន់នៅលើឡានដែរតែអត់មានបាយ អូឡាន ឡូបារាំងវេចឹងទៅ មកប្រូមកពីអ៊ីស្រាអែលជីឡាននេះ អីជីយន្តហោះ អូ ជីឡានអ្នកឯង ចាំមិនប្រូថាជីឡាននេះ អឺកាន់យន្តសពយក យកសបហើយ អូយល់សោះ ពេកគេធ្វើបាបពេក អ៊ីឌីថតអ៊ីឌីថត អត់អី។